ក្នុងនេតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វັດឈុបារាំងអន្តរជាតិនៅយប់ថ្ងៃចន្ទនេះយើងសោមងៀកទៅចាប់អារម្មណ៍អំពីវិបត្តិអកាសធាតុដែលអាចនឹងបង្កហានិភ័យធ្ងន់ធ្ងរខ្លាំងទៅលើដំបានមួយចំនួនដែលក្នុងនោះភាកចរានបំផុតគឺនៅសហរដ្ឋអាមេរិកនិងនៅចិនដែលជាមហាអំណាចសេដ្ឋកិច្ចពិភពលោក មួយពិសីនឹងជុលខ្លួនមកក្រុមអឹតជុំវិញព័ត៌មាននេះជម្រាបសួរពិសីបាទជម្រាបសួរស្រីពេជ្រពិសីមានរបាយការណ៍មួយដែលទើបតែចេញផ្សាយនៅថ្ងៃច័ន្ទទី20ខែមប្រានីដែលបង្ហាញពីតារាងរាយឈ្មោះតំបន់ធានានៅទូទាំងពិភពលោកយើងដែលប្រឈមខ្លាំងនឹងបំផុតទៅនឹងហានិភ័យអាកាសធាតុគ្រោះធម្មជាតិដែលបង្កឡើងដោយបម្រែបំរួលអាកាសធាតុយោងតាមរបាយការណ៍នេះខេតរបស់ចិននិងរដ្ឋមួយចំនួនរបស់សហរដ្ឋអាមេរិកស្ថិតនៅក្នុងลំដាប់ជួរមកគេដែលប្រឈមនឹងហានិភ័យខ្លាំងបំផុតបាទជាការពន្យល់ស្រីពេ វិបាកអកាសធាតុកំពុងតែគំរាមខ្លាំងបំផុតនៅទូទាំងពិភពលោកយើងក៏ប៉ុន្តែដែនដីដំបង់ទូទាំងពិភពលោកគឺមានកម្រិតប្រឈមតិចឬខ្លាំងមិនដូចគ្នាទេ ជារួមតំបន់ភិកច្រើនដែលប្រជុំខាងបំផុតនឹងមានហានិភ័យអកាសធាតុគ្រោះធម្មជាតិគឺមាននៅក្នុងប្រទេសចិននិងនៅសហរដ្ឋអាមេរិករបាយការណ៍សិក្សាស្រាវជ្រាវនេះគឺធ្វើឡើងដោយក្រុមហ៊ុន HDI ដែលមានមូលដ្ឋាននៅប្រទេសអូស្ត្រាលីហើយដែលមានជំនាញវិភាកវិយតម្លាយហានិភ័យផ្នែកអកាសធាតុសម្រាប់បੰដាក្រុមហ៊ុនអ្នកវិនិច្ឆ័យនិងអ្នកវិភាកហេរញ្ញវត្ថុអ្នកជំនាញរបស់ក្រុមហ៊ុន HDI បានពិនិត្យលម្អិតទៅលើដែនដេ ជាចំនួនជាង2600នៅទូទាំងពិភពលោកដើម្បីចាត់ចំណាត់ឋានៈថាតំបន់នេះមួយនេះមានកម្រិតប្រឈមហានិភ័យខ្លាំងប៉ុណា ពីនេះដល់ឆ្នាំ2050យោងតាមលោកកាលម៉ាលុនប្រធានក្រុមការងារវិទ្យាសាស្ត្ររបស់ HDI អ្វីដែលយើងអាចកត់សម្គាល់បានគឺខេតមួយចំនួនរបស់ប្រទេសចិនរដ្ឋមួយចំនួននៅសហរដ្ឋអាមេរិកនិងមួយចំនួននៅឥណ្ឌាគឺស្ថិតនៅลំដាប់ជួរមុខគេដែលប្រឈមនឹងហានិភ័យខ្លាំងបំផុតក្នុងចំណោមតំបន់ទាំង50ដែលប្រឈមហានិភ័យវិបត្តិអាកាសធាតុខ្លាំងបំផុត គឺ80%មានន yeah, yeah, us... yes. oh yeah. ៅតាម <someth> ប្រទេសធំធំទាំងបីនេះស្រីពេជ្រហើយក្នុងចំណោមតំបន់10ដែលនៅលេខរៀងជូមុខគេប្រឈមខ្លាំងបំផុតនោះគឺមាន9ទៅហើយដែលជាខេតរបស់ចិនទូយ៉ាងដូចជាខេតឈៀងស៊ូខេតសានតុងនិងខេតហឺប៉ីជាដើមសម្រាប់សហរដ្ឋអាមេរិកវិញរដ្ឋហ្វ្លរីដាស្ថិតនៅលេខរៀងទី10 រដ្ឋកាលីហ្វ័រញ៉ានៅលេខរៀងទី19រដ្ឋតិកសានៅលេខរៀងទី20ហើយបន្តបន្តមកទៀតគឺមានរដ្ឋមួយចំនួននៅក្នុងប្រទេសឥណ្ឌានៅប្រេស៊ីលនិងនៅប្រទេសឥណ្ឌូនេស៊ីជាដើមដែល setopt តែប្រឈមខ្លាំងនឹងវិបត្តិអាកាសធាតុគ្រោះធម្មជាតិដូចឡែកនៅអឺរ៉ុបវិញតំបន់បាសាក់ភាគខាងលិចប្រទេសអាលម៉ង់មានកម្រិតប្រឈមខ្លាំងនៅលេខរៀងទី56ខណៈដែលតំបន់អូដឺហ្វងភាគខាងជើងស្រុកបារាំងស្ថិតនៅលេខរៀងទី121 ទៅហានិភ័យប្រឈមទាំងអស់នោះមានអ្វីខ្លះទៅពីស្ីបាទស្រីពេជ្រនេះទៅវិធីនៃការស្ទាវជ្រាវធរបាយការនេះគឺអ្នកជំនាញរបស់ក្រុមហ៊ុន HDI បានបដោតសំខាន់ទៅលើហានិភ័យប្រឈមនៃសំណងអាកាសហេតុថារចនាសម្ព័ន្ធដែលអាចប្រឈមនឹងការខូចខាតហានិភ័យដែលមានចំនួន8ទម្រងធំធំហើយដែលជាផលអវិជ្ជមានអឺ ជាស្ដែងបង្កឡើងដោយការកាលឡើងនៃកម្ដៅផែនដីក្នុងនោះគឺមានដូចជាករណីគ្រោះទឹកចំនួនតាមដងទន្លេទឹកចំនួនលើតំបន់វាលទំនាបនិងគ្រោះទឹកចំនួននៅតាមតំបន់ຫມាត់ឆ្នេរឆ្ដាមក្រៅពីនេះគឺមានហានិភ័យប្រឈមដោយសេតានហៈភិបឡើងក្តៅខ្លាំងករណីភ្លើងឆេះព្រៃ ករណីបាក់រមៀលដីករណីខ្ចល់បក់គួយខ្លាំងព្រមទាំងករណីសេតានហៈភៀបចោះត្រជាកកឬក៏ក្តៅរលាយមួយរំពេចជាដាមរបាយការណ៍នេះគឺត្រូវបានធ្វើឡើងដោយផ្នែកធំទៅលើការសន្និដ្ឋានរបស់ក្រមអ្នកជំនាញអាកាសធាតុនៃអង្គការសហប្រជាជាតិដែលហៅកាត់ថា GIEC ដែលលើកឡើងពី scenario ដែលផែនដីយើងនឹងឡើងកម្ដៅចំនួន3អង្សា C បន្ថែមទៀតនៅដំណាក់សតវតីទី21នេះការការឡើងសីត សាធារណភិបដែលបង្កឡើងដោយកម្រិតអ៊ូស្មានផ្ទះកញ្ចក់នៅក្នុងបរិយាកាសលោករ োহ ាន់ហាំដានអគ្គនាយកក្រមហ៊ុន HDI បានបញ្ជាក់ថាគឺក្រុមហ៊ុនវិនិយោគនិងហេរ៉ាញ់វត្ថុទាំងអស់ដែលត្រូវការចងបានទៅនេយ្យនិងការសានិឋានស្ដីពីហានិភ័យអាកាសធាតុទៅតាមតំបន់ដែនដីនីមួយៗនៅទូទាំងពិភពលោកដើម្បីឲ្យពួកគេងាយស្រួលនៅក្នុងការពិចារណាវិយតម្លាយបញ្ហាប្រជាជននីមុននិងបោះតុនវិនិយោគ សំណងអាកាហេតតាចនាសម្ព័ន្ធគឺវាផ្សារភ្ជាប់ជាមួយនឹងកម្រិតសកម្មភាពសេដ្ឋកិច្ច តាច់ឬខ្លាំងនៃតំបន់ដែនដីនីមួយនេះមួយឲ្យតែញ៉ាំងឲ្យមានកម្រិតបោះទុនវិនិយោគទៅតាមនោះដូច្នេះវាជារឿងចាំបាច់ដែលគេត្រូវតែវិភាគវិាយតម្លាយទៅលើតំបន់នេះមួយនេះមួយថាអាចប្រឈមនឹងហានិភ័យជាក់ស្ដែងកម្រិតណាដោយសារតែកត្តាវិបត្តិអាកាសធាតុនិងគ្រោះធម្មជាតិនេះស្រីពេជ្រមានន័យថាតំបន់ដែលប្រឈមខ្លាំងដោយហានិភ័យទាំងនេះអាចនឹងបាត់បង់សក្តានុពលសេដ្ឋកិច្ចតើមែនទេបាទស្រីពេជ្រវាជារឿងដែលមិនអាចជៀសផុតបាននោះទេ គ្មានអ្នកណាគ្មានអ្នកវិនិយោគណាចង់ទៅរកស៊ីបោះទុនធ្វើរោងចក្រឬក៏រៀបចំបណ្ដាញផ្គត់ផ្គង់នៅតាមតំបន់ដែនដីដែលប្រឈមនឹងបញ្ហាអាកាសធាតុគ្រោះធម្មជាតិខ្លាំងនោះឡើយលោកកាលម៉ាលិនបានបញ្ជាក់ថាតរាងវិបណ្ដាលហានិភ័យនៃតំបន់នីមួយៗនេះ ប្រកាសជាញញាំឲ្យមានផលវិបាកផ្នែកយរិញវត្ថុឧទាហរណ៍ដូចជាការបះពាល់ទៅលើដំណ ্লাই ភៀកហ៊ុនមួយចំនួនព្រមទាំងអាចធ្វើឲ្យប្រែប្រួលដល់ការគិតពិចារណារបស់មនុស្សគ្រប់គ្នាដែលមានចំណែកនៅក្នុងសកម្មភាពសេដ្ឋកិច្ចដំណបញ្ដែលប្រឈមខ្លាំងនឹងហានិភ័យត្រូវតែរិះរោបវិធីនការតេតទៀងអ្នកវិទ្យូក ដូចជាតាមរយៈការផ្តល់អត្ថប្រយោជន៍បះពើហានិភ័យដល់អ្នកវិនិយោគឬពុំដូច្នោះទេអ្នកវិនិយោគរារាញ់វត្ថុដែលនឹងនាំគ្នាចាក់ចែងអស់ជាមិនខានទីស្រីពេជ្រតែទន្ទឹមគ្នានេះស្រីពេជ្រការវិដម្លាយគម្រិតប្រឈមហានិភ័យនៅតាមដំណន់នីមួយៗនេះក៏អាចជំរុញឲ្យរដ្ឋាភិបាលអាញាធិបតេយ្យប្រឹងប្រែងកាន់តែខ្លាំងឡើងដើម្បីជួយរួមកាត់បន្ធូរបញ្ចេញឧស្ម័នកាបូនិកឧស្ម័នផ្ទះកញ្ចក់ដែលជាកត្តាចម្បងបង្កឲ្យផែនដីឡើងកម្ដៅ ខេត្តដីឡាងកម្ដៅធ្វើឲ្យប្រែប្រួលអាកាសធាតុបង្កជាគ្រោះមហន្តរាយនានាហើយដែលធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់សក្តានុពលសេដ្ឋកិច្ចរបស់តំបន់និងប្រទេសនីមួយៗដូច្នេះការកឹកគូផ្ដល់អធិភាពទៅលើកតាអាកាសធាតុ កាត់បន្ថយការបញ្ចេញឧស្ម័នពុលនេះគឺវាមិនមែនគ្រាន់តែជាការការពារបរិស្ថានខ្យល់អាកាសបរិសុទ្ធឬក៏ការពៀធនធានធម្មជាតិតែប៉ុណ្ណោះទេស្រីពេជ្រគឺវាជាការវិនិច្ឆ័យយុង្វែងនៅក្នុងវិស័យសេដ្ឋកិច្ចនិងសង្គមហើយទន្ទឹមគ្នានេះគឺវាជាទស្សនៈវិស័យអភិវឌ្ឍដែលលើកកម្ពស់សុខភាពអាយុជីវិតរបស់ប្រជាពលរដ្ឋដែលជាកម្លាំងចលករសេដ្ឋកិច្ចមិនអាចខ្វះបានចា៎អរគុណពិសីសម្រាប់បប